ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានិងថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គដែលនិយមតាមដានទស្សនារាល់វីដេអូរបស់ខ្ញុំដែលនិយាយអំពីបាទឱសថបុរាណខ្មែរយើងដែលសម្រាប់បងប្អូនក៏ដូចជាព្រះសង្ឃដែលមានបញ្ហាជំងឺហើយនិងអាពាធយកថ្នាំបាទឬឈើខ្មែរក៏ដូចជាផ្លែឈើ ក៏ដូចជាសម្បកហើយនឹងដើមយកទៅព្យាបាលបាទតាមជំងឺរបស់ពុកម៉ែរៀងៗខ្លួនបាទហើយថ្ងៃនេះខ្ញុំហើយនឹងប្អូនប្រុសរបស់ខ្ញុំថ្ងៃនេះបងខ្ញុំមិនបានមកទេនាំប្អូនប្រុសមកស្គាល់ថ្នាំមួយចំនួនឲ្យគាត់ចេះរកថ្នាំបាទសម្រាប់យកទៅបាទកែរោគជំងឺពុកម៉ែបងប្អូនក៏ដូចជាជំងឺរបស់ព្រះសង្ឃទាំងអស់គ្នា ដែលលោកតែងតែមានអាពាធមិនថាគៀបសរសៃ ឈឺតសៃរលាកតម្រងនោមឈឺតម្រងនោមឬក៏បញ្ហាបងស្រីស្រីមានបញ្ហាតាក់ទងជាមួយនឹងរោគស្បូនមិនថាស្បូនធ្លាក់ស្បូនលូនស្បូនលៀនឬក៏ទឹកនោមផ្អែមជំងឺលើសឈាមជំងឺស្លាប់មួយចំហៀងខ្លួនជំងឺគីសឬក៏ជំងឺមហាត់ទេពុកម៉ែបងប្អូនណាហ្នឹងហើយខ្ញុំកណាខ្ញុំបាទមានថ្នាំសម្រាប់កែរោគនោះឲ្យប្រសើរឡើងវិញតាក់ទងនឹងជំងឺថ្លើមផ្សេងផ្សេងទៀតពុកម៉ែបងប្អូនណាតាកទឹកឬក៏ជំងឺថ្លើមប្រភេទ B ប្រភេទ C អីពុកម៉ែបងប្អូនបើជឿជាក់លើឱសថបុរាណខ្មែរពុកម៉ែបងប្អូនអាចយកឬក៏ជាវថ្នាំពីខ្ញុំបាទខ្ញុំកណាយកទៅបាទឆាន់ឬក៏ព្យាបាលបានបាទពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនបាទខ្ញុំអត់បង្ខំទៅតាមអ្វីដែលខ្ញុំចេះដឹងទេ គឺពុកម៉ែបងប្អូនអាចជឿជាក់ក៏បានឬក៏មិនជឿក៏បានតាមទឹកចិត្តពុកម៉ែបងប្អូន ក៏ដូចជាប្រសងគ្រប់ព្រះអង្គជឿជាក់បាទប៉ុន្តែថ្នាំខ្មែរបើជាហើយគឺជាមិនរើបឡើងវិញទេ គឺជាដាច់តែម្ដងណាពុកម៉ែបងប្អូនអរគ្នាហើយថ្ងៃនេះផងដែរខ្ញុំកណាខ្ញុំបាទជាមួយនឹងបងប្រុសរបស់ខ្ញុំបាទមកកាប់ដើមថ្នាំបាទដើមភ្លូបាទពុកម៉ែបងប្អូនណាភ្លូបាទធំវាមានភ្លូបាទមានពីរមានទាំងតូចមានទាំងធំប៉ុន្តែលើកនេះគឺខ្ញុំកាប់អធំដើម្បីយកមកបាទធ្វើថ្នាំបាទព្យាបាលនៅជំងឺបាទជំងឺមិនថាជំងឺថ្លើមជំងឺស្បូនឬក៏ជំងឺតសៃទេពុកម៉ែបងប្អូនណាហ្នឹងហើយវាព្យាបាលបានជំងឺតាក់តងជាមួយនឹងភ្លូបាទភ្លូបាទនេះជាពិសេសគឺថ្នាំសះទូទៅពុកម៉ែបងប្អូនណាហ្នឹងហើយយកមកព្យាបាលផ្សំជាមួយនឹងឱសថផ្សេងផ្សេងណាហ្នឹងហើយពុកម៉ែបងប្អូនហើយនេះផ្លែបាទផ្លែវាដែលខ្ញុំបានបង្ហាញជាមួយនឹងដើមវីដេអូរបស់ខ្ញុំគឺផ្លែភ្លូនេះយកទៅធ្វើថ្នាំក៏បានដែរពុកម៉ែបងប្អូនផ្លែភ្លូធំណាយកទៅធ្វើថ្នាំបានដូចគ្នាយើងប្រើផ្លែក៏បានយើងប្រើជាបាទសម្បកដើមក៏បានដែរពុកម៉ែបងប្អូនណាហ្នឹងហើយដូចខ្ញុំបានបង្ហាញហើយបាទពុកម៉ែបងប្អូនណាហ្នឹងហើយអ្នកណាដែលមិនស្គាល់ផ្លែភ្លូបាទបាទដើមធំហ្នឹងគឺពុកម៉ែបងប្អូនអាចមើលនៅក្នុងវីដេអូរបស់ខ្ញុំបាទបានហ្នឹងហើយបើមិនស្គាល់ដើមស្គាល់តែផ្លែក៏ពុកម៉ែបងប្អូនចំណាប់ដើមនេះហ្នឹងហើយផ្លែនឹងដើមគឺវាមានស្រាប់ស្រាប់ហើយខែនេះគឺផ្លែវាទុំបាទទុំហើយនឹងចាស់ធ្លាក់មកពេញដីព្រាតគឺខ្ញុំមករើសបាទជាមួយនឹងផ្លែភ្លូធំនេះផងហើយជាមួយនឹងការសួសនៅសម្បកដើមផងបាទហ្នឹងហើយពុកម៉ែបងប្អូនណាហ្នឹងហើយហើយអ្នកណាគេចង់ព្យាបាលជាមួយនឹងថ្នាំខ្មែរបុរាណដែលខ្ញុំបាទរឬក៏ចង់ជាវពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទក៏បានតាម Telegram ក៏បានដែរឬក៏តាម chat Facebook របស់ខ្ញុំផ្ទាល់ក៏បានដែរពុកម៉ែបងប្អូនណាហ្នឹងហើយហើយខ្ញុំទៅបង្ហាញដើមភ្លូបាទបន្តិចមកថាពុកម៉ែបងប្អូនខ្លះអត់ស្គាល់បាទហ្នឹងហើយនេះគឺដើមវាប្រភេទអញ្ចឹងពុកម៉ែបងប្អូនដើមវាប្រភេទអញ្ចឹងអ្នកណាដែលមិនស្គាល់ភ្លូបាទអាចមើលបានភ្លូបាទនេះភ្លូបាទធំណានេះទាំងស្លឹកបាទទាំងដើមបាទរុក្ខជាតិនេះគឺងាយស្រួលរកទេណាពុកម៉ែបងប្អូនណាតែមានព្រៃរបស់ព្រៃព្រៃរបស់ក៏មានព្រៃក្រាស់ក៏មានបាទដើមនេះអត់រើសទីតាំងទេកន្លែងណាក៏វាអាចដុះបានដែរពុកម៉ែបងប្អូនណាហ្នឹងហើយហើយវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាពុកម៉ែបងប្អូនក៏ដូចជាប្រសង់គ្រប់ព្រះអង្គបាទតាមដានវីដេអូរបស់ខ្ញុំហើយនឹងពុកម៉ែបងប្អូនអរគ្នាតាមដានហើយអាចស្គាល់ដើមឈើក៏ដូចជារើសឈើយកទៅព្យាបាលបានអរគុណថ្វាយបង្គំលា។